Rương rái, át công băng bàn thèm nơi bị cởi ông bì, rốt bà hà tùm liệt xâm đạch nổ đồng xây hà nụ cao bì. Thằng ngày tí đập rằm bay khai mỹ nế chân nằm, mùi bọn bàm buồn rồi chật sập. Tùm rõm, bà đùa rồi lùm xâm đạch nổ đồng xây hà nụ bì đầm nánh bà mốc rọt, xong công riêng nì dùng bán. Bà tí, ạ mệt, bán trong nay bèl ọc bàm chìa đập rằm chân nằm chìa mùi nâng cà bà, khrúp là bạch gọl, mùi rơi chung phục đầm bấy, tay xâm đạch nổ bài bàm phán, sọc xoan thịp hiệp Campuchia. ខណៈដែលកម្ពុជាបានប្រកាសក្តែងក្តែងហៅថាមិនព្រមចូលបកសម្ព័ន្ធខាងណានោះឡើយស្របពេលដែលកាលពីថ្ងៃទី18ខែមីនាឆ្នាំ2021នេះគឺជាថ្ងៃខួបហាសមួយឆ្នាំនៃព្រឹត្តិការណ៍រដ្ឋប្រហារទម្លាក់ព្រះបាទនរោត្តមសម្តេចសីហនុពីរដំណែងប្រមុខរដ្ឋសង្គមរាស្ត្រនិយមកាលពីថ្ងៃទី18ខែមីនាឆ្នាំ1970ពេលនេះយើងមកដឹងអំពីរឿងរ៉ាវស៊ីជម្រៅបន្ថែមទៀត ដើម្បីឲ្យបានយល់ច្បាស់អំពីអាថ៌កំបាំងដែលនៅពីក្រោយអំពីរដ្ឋប្រហារនេះសហរដ្ឋអាមេរិកនិងទីភ្នាក់ងារ CIA រួមជាមួយនឹងប្រទេសអាមេរិកដែលនៅជិតខាងផងនោះបានចាប់ដើមសកម្មភាពប្រឆាំងទៅនឹងសម្ដេចនរោត្តមសីហនុតែងតាំងពីឆ្នាំ 1955 មកម្ល៉េះសហរដ្ឋអាមេរិកមានចរិតនយោបាយដាក់សម្ពាធមកលើប្រទេសណាដែលមិនរណបខ្លួនក្នុងនោះកម្ពុជាក៏ជួបវាសនាបែបនេះដែរ ពួកគេបានប្រើឧបាយកលមួយរយចំពោះគ្រប់រូបភាពដើម្បីបំបែករបបសង្គមរាស្ត្រនិយមប្រសិនបើវិធីសាស្ត្រមិនបានសម្រេចពួកគេប្តូរវិធីសាស្ត្រមួយទៀតនឹងមានការចំណាយលុយដ៏ច្រើនអាណិតដើម្បីទិញក្បាលមនុស្សឲ្យចូលរួមនៅក្នុងការផ្តួលរំលំសម្ដេចនរោត្តមសីហនុក៏ប៉ុន្តែត្រូវបានសម្ដេចប្រមុខរដ្ឋកំចាត់ចោលទាំងអស់នៅដើមឆ្នាំ1956ចនហ្វូស្ទ័រដេឡេសរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនៃ រដ្ឋបាលលោកប្រធាននាយដ្ឋមន្ត្រីរ៉ៃឌីអ៊ីសិនហាវើបានមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាហើយក្នុងឆ្នាំដដែលនោះប្អូនប្រុសរបស់លោករដ្ឋមន្ត្រីគឺលោកអាឡែនវ៉ាល់ឌូលេសក៏បានមកទស្សនកិច្ចនៅរាជធានីភ្នំពេញផងដែរដើម្បីបញ្ចុះបញ្ចូលឲ្យសម្ដេចនរោត្តមសីហនុចូលរួមជាមួយនឹងអង្គការស៊ីតូរួមគ្នាទប់ស្កាត់ឥទ្ធិពលពួកកុម្មុយនីស្តនៅអាស៊ីអាគ្នេយ៍ក៏ប៉ុន្តែសម្ដេចសីហនុ ប្រមុខរដ្ឋមិនបានយល់ព្រមឡើយសម្ដេចសីហនុបានមានព្រះបន្ទូលទៅកាន់លោកឌូលេសវិញថាកម្ពុជាគ្មានបំណងសោះឡើយនៅក្នុងការភ្ជាប់ខ្លួនចូលទៅផ្នែកណាមួយរបស់អង្គការស៊ីតូកម្ពុជាចេះមើលថែខ្លួនឯងនិងអាចការពារព្រះរាជាណាចក្រកម្ពុជារបស់ខ្លួនក្នុងនាមជាប្រទេសអព្យាក្រឹតនិងក្នុងនាមជានគរប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនតាមព្រះពុទ្ធសាសនានយោ CIA លោកដូលេសអស់អ្វីនិយាយតទៅទៀតហើយក៏បោះគូតខោឡើងយន្តហោះត្រឡប់ទៅកាន់ទីក្រុងវ៉ាស៊ីនតោនវិញទៀងខកចិត្តកាលនោះប្រទេសថៃនិងវៀតណាមខាងត្បូងក៏ជាសមាជិកនៃអង្គការស៊ីតូនោះផងដែររដ្ឋាភិបាលពួកអាមេរិកទាំងនេះតែងតែធ្វើទុកបុកម្នេញតាមព្រំដែនរបស់កម្ពុជានិងព្យាយាមលូកលាន់ចូលនៅក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាតាមរយៈការគ្រប់គ្រងអ្នកដែលប្រឆាំងនឹងសម្ដេចនរោត្តមសីហនុថែមទៀតផងដូច្នេះហើយ ទើបបានជាសម្ដេចនរោត្តមសីហនុចាត់ទុកថាអង្គការស៊ីតូគឺជាសម្ព័ន្ធមិត្តយោធាឈ្លានពានដែលប្រឆាំងដោយផ្ទាល់ជាមួយនឹងប្រទេសជិតខាងហើយមនោគមវិជ្ជារបស់អង្គការនេះទៀតសោតគឺផ្ទុយស្រឡះពីសម្ដេចព្រះប្រមុខដែលប្រកាន់ជំហរអព្យាក្រឹតតាមរយៈទស្សនកិច្ចរបស់បងប្អូនត្រកូលឌូលេសនៅក្នុងឆ្នាំ 1958នោះត្រូវបានគេមើលឃើញថាគឺជាចំណុចចាប់ផ្ដើមនៃ ការអនុវត្តនយោបាយដាក់សម្ពាធមកលើព្រះរាជាណាចក្រកម្ពុជាដើម្បីឲ្យសន្តិភាពមួយនេះងាកទៅរកប្លុកសេរីប្រឆាំងជាមួយនឹងពួកកុម្មុយនីស្តចាប់តាំងពីពេលនោះមកការបង្ខិតបង្ខំនិងការដាក់សម្ពាធមកលើកម្ពុជាបានបន្តជាហូរហែអស់រយៈពេល5ឆ្នាំ រហូតទល់តែពួកគេសម្រេចជោគជ័យបាននៅថ្ងៃទី18ខែមីនាឆ្នាំ1970ក្នុងស្ថានភាពដ៏តានតឹងនៃបរិបទសង្គ្រាមត្រជាក់ ដើម្បីបញ្ជាកម្ពុជាពីភ្លើងសង្គ្រាមនិងដើម្បីរក្សាតុល្យភាពរវាងប្លុកកុម្មុយនីស្តនិងប្លុកសេរីព្រមទាំងក្នុងគោលបំណងកាត់បន្ថយសម្ពាធនយោបាយពីសហរដ្ឋអាមេរិកនិងអង្គការស៊ីតូសម្ដេចព្រះនរោត្តមសីហនុបានសម្រេចជ្រើសរើសបន្តនយោបាយអព្យាក្រឹតមិនចូលបកសម្ព័ន្ធព្រះអង្គបានបង្កើតសកម្មភាពការទូតយ៉ាងសកម្មជាមួយនឹង បណ្ដាប្រទេសដែលមានគោលនយោបាយស្រដៀងនឹងកម្ពុជាជាក់ស្ដែងចន្លោះថ្ងៃទី18ដល់24ខែមីនាឆ្នាំ1955សម្ដេចនរោត្តមសីហនុបានយាងបំពេញព្រះរាជទស្សនកិច្ចនៅប្រទេសឥណ្ឌានិងបានចុះហត្ថលេខាជាមួយនឹងនាយករដ្ឋមន្ត្រីនេរូ
លើសេចក្តីប្រកាសរួមគ្នាស្តីពីការរួមរួមប្រកបទៅដោយសន្តិសហវិជ្ជមានបន្ទាប់ពីព្រះរាជទស្សនកិច្ចនៅក្នុងប្រទេសឥណ្ឌាសម្តេចនរោត្តមសីហនុបានយាងចូលរួមសន្និសីទអាស៊ីអាហ្វ្រិកនៅក្នុងទីក្រុងបាន់ឌុងនៃប្រទេសឥណ្ឌូនេស៊ីជាទីដែលមានវត្តមានថ្នាក់ដឹកនាំអន្តរជាតិចំនួន29ប្រទេស ហើយក៏ជាឱកាសដែលព្រះអង្គបានជួបជាលើកដំបូងជាមួយនឹងនាយករដ្ឋមន្ត្រីចិនលោកជូអ៊ិនឡាយនិងរដ្ឋមន្ត្រីការបរទេសវៀតណាមខាងជើងលោកផាន់វ៉ាន់ឌុងនៅក្នុងជំនួបនេះលោកជូអ៊ិនឡាយបានសួរមកកាន់សម្តេចនរោត្តមសីហនុថាតើព្រះអង្គនឹងអនុញ្ញាតឲ្យសហរដ្ឋអាមេរិកកសាងមូលដ្ឋានយោធាឬចោះហត្ថលេខាចងសម្ព័ន្ធមិត្តជាមួយនឹងអាមេរិកដែរឬទេសម្តេចនរោត្តមសីហនុបានឆ្លើយតបវិញថាខ្ញុំ នឹងមិនសម្រាប់សម្រួលជាដាច់ខាតបើការសម្រេចចិត្តណាមួយនោះធ្វើឲ្យប៉ះពាល់ដល់ឯករាជ្យរបស់កម្ពុជាលោកជូអ៊ិនឡាយបានសម្ដែងការពេញចិត្តយ៉ាងខ្លាំងចំពោះចម្លើយរបស់សម្ដេចនរោត្តមសីហនុហើយបានតបវិញថាកម្ពុជាមានសិទ្ធិពេញលេញនៅក្នុងការការពារមិត្តភូមិរបស់ខ្លួននិងអាចអំពាវនាវស្នើសុំជំនួយពីបរទេសបានជំនួបលើកដំបូងជាមួយនឹងរដ្ឋមន្ត្រីចិននៅក្នុងទីក្រុងបាន់ឌុង ត្រូវបានគេមើលឃើញថាគឺជាចំណុចចាប់ផ្ដើមនៃការអនុវត្តគោលនយោបាយអព្យាក្រឹតតាមរយៈការរក្សាតុល្យភាពរវាងពួកប្លុកមនោគមវិជ្ជាទាំងពីរហើយក៏ជាថ្ងៃដំបូងដែលនឹងទាញកម្ពុជារំកិលទៅរកមាត់ជ្រោះនៃសង្គ្រាមផងដែរថ្ងៃទី 13 ខែកុម្ភៈឆ្នាំ1956សម្ដេចនរោត្តមសីហនុបានយាងបំពេញទស្សនកិច្ចផ្លូវការរដ្ឋនៅក្នុងប្រទេសចិននៅក្នុងដំណើរទស្សនកិច្ចនេះថ្នាក់ដឹកនាំចិនបានយល់ព្រម ផ្ដល់ជំនួយសេដ្ឋកិច្ចដល់កម្ពុជាដោយគ្មានលក្ខខណ្ឌគេបានមើលឃើញថាការយាងបំពេញទស្សនកិច្ចនៅក្នុងប្រទេសចិននេះទំនងជាសម្ដេចនរោត្តមសីហនុមានក្តីសង្ឃឹមទៅលើជំនួយសេដ្ឋកិច្ចដ៏ច្រើនសន្ធឹកសន្ធាប់និងរំពឹងថាអំណឹងទៅទៅចិននឹងមានឥទ្ធិពលអាចបង្អាក់រដ្ឋសកម្មភាពអមិត្តរបស់ប្រទេសជិតខាងកម្ពុជាទាំងពីរបានពលគឺប្រទេសថៃនិងវៀតណាមខាងត្បូងដែល តែងតែធ្វើសកម្មភាពរំលោភបំពានមកលើអធិបតេយ្យភាពកម្ពុជាជារឿយៗចំណែកឯភាគីខាងចិនវិញទំនងជាបានចាត់ទុកថាកម្ពុជាគឺជាប្រទេសស្ថិតនៅទីតាំងយុទ្ធសាស្ត្រដ៏សំខាន់ហើយនយោបាយការបរទេសអព្យាក្រឹតរបស់កម្ពុជានោះទៀតសោតក៏រឹតតែសំខាន់បំផុតសម្រាប់ចិនកុម្មុយនីសដែលអាចជួយឲ្យចិនខ្លួនឯងគេចផុតពីការហុំព័ទ្ធមួយកម្រិតទៀតក្រោយយាងត្រឡប់ពីទីក្រុងប៉េកាំងភ្លាមសម្ដេចព្រះបាទនរោត្តមសីហនុបាន បន្តរីកលូតលាស់ចាស់ដៃទៅលើអង្គការស៊ីតូទន្ទឹមនឹងនេះរដ្ឋាភិបាលសង្គមរាស្ត្រនិយមក៏បានប្រកាសជាលើកដំបូងពាក់ព័ន្ធទៅនឹងការបដិសេធទំនាក់ទំនងដោយផ្ទាល់ឬដោយប្រយោលជាមួយនឹងអង្គការមួយនេះការប្រកាសនៅជំហរនយោបាយបែបនេះបានធ្វើឲ្យសហរដ្ឋអាមេរិកនិងក្រុមប្រទេសស៊ីតូជាពិសេសរាជរដ្ឋាភិបាលក្រុងបាងកកនិងព្រៃនគរកាន់តែមានការខឹងសម្បារនិងចាប់ផ្ដើមអនុវត្តនយោបាយ ដាក់សម្ពាធដោយចំហប្រឆាំងនឹងកម្ពុជារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានសម្្រាច់ផ្អាកការផ្ដល់ជំនួយយោធាមកឲ្យរដ្ឋាភិបាលក្រុងភ្នំពេញជាបណ្ដោះអាសន្នការផ្អាកផ្ដល់ជំនួយជាបណ្ដោះអាសន្ននេះត្រូវបានមជ្ឈដ្ឋានអ្នកតាមដាននយោបាយកម្ពុជាវាយតម្លៃថាគឺធ្វើឡើងនៅក្នុងគោលបំណងបង្ហាញការមិនពេញចិត្តរបស់ខ្លួនមកលើកម្ពុជាដែលយល់ព្រមទទួលយកជំនួយរបស់ចិននៅថ្ងៃទី21ខែមេសាឆ្នាំ 1956គណៈជំនួយដែលផ្ដល់ឲ្យដោយចិននោះគឺធ្វើឡើងតាមរយៈការព្រមព្រៀងគ្នាក្នុងពេលដែលសម្ដេចនរោត្តមសីហនុយាងបំពេញទស្សនកិច្ញនៅទីក្រុងប៉េកាំងកាលពីខែកុម្ភៈឆ្នាំ1956នោះដោយវិធានការផ្អាកជំនួយគៀបសង្កត់កម្ពុជាមិនបានដូចចិត្តរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានញុះឲ្យរដ្ឋាភិបាលក្រុងបាងកកនិងព្រៃនគរបាន ប្រកាសនយោបាយហុំព័ទ្ធសេដ្ឋកិច្ចប្រឆាំងនឹងរដ្ឋាភិបាលសង្គមរាស្ត្រនិយមដោយពួកគេបានចល័តកងទ័ពនឹងជួយជើងនៅតាមបណ្ដោយព្រំដែនភៀកខាងត្បូងនឹងភៀកខាងលិចនៃប្រទេសកម្ពុជាសកម្មភាពអាមិត្តបែបនេះបានធ្វើឡើងនៅក្នុងគោលបំណងបង្កផលវិបាកលើកម្ពុជាពីព្រោះនៅសម័យនោះការតបជាប់កម្ពុជាទៅកាន់ពិភពលោកគឺត្រូវឆ្លងកាត់ប្រទេសទាំងពីរនេះសិនក៏ដូចជាការតបជាប់ជើងហោះហើរជាដើម ប្រទេសអាមេរិកទាំងពីរនេះបានឃោសនាកាន់តែខ្លាំងក្លាប្រឆាំងនឹងកម្ពុជាដោយបើកចំហហើយយើងក៏ស្វាស្វែងរកលេសគ្រប់ចម្ពុះដើម្បីទាមទារឲ្យពិនិត្យសាររឿងព្រំដែនសាជាថ្មីនៅក្នុងគោលបំណងកេងចំណេញនិងរំលោភបំពានមកលើអធិបតេយ្យភាពកម្ពុជាមិនតែប៉ុណ្ណោះពួកគេបានឃោសនាបំផិតបំភ័យថាសង្គ្រាមប្រឆាំងកម្ពុជានឹងផ្ទុះឡើងនាពេលឆាប់ៗនេះនៅសម័យនោះប្រទេសថៃត្រូវបានដឹកនាំដោយសារ៉េតថាណារ៉ាត់រីឯប្រទេសវ
ដែលសកម្មជាងគេនៅក្នុងការប្រឆាំងជាមួយនឹងកម្ពុជាតាមរយៈខ្សែញីអាមរិចប្រទេសទាំងពីរបានបញ្ជូនយន្តហោះរបស់ខ្លួនឲ្យហោះរំលោភចូលដែនអាកាសរបស់កម្ពុជាជាញឹកញាប់មានការឈ្លានពានពីសំណាក់កងទ័ពវៀតណាមខាងត្បូងចំនួន 43 លើកមកលើទឹកដីកម្ពុជានៅក្នុងខែកក្កដាឆ្នាំ 1958 រដ្ឋាភិបាលក្រុងព្រៃនគរបានបញ្ជូនទាហានចំនួន 3000 នាក់ឲ្យ ចូលមកឈ្លានពានខេត្តស្ទឹងត្រែងរបស់កម្ពុជាឆៅឆេះតែម្ដងចាប់ពីខែមករាដល់ខែមិថុនាឆ្នាំ 1958 ទាហានវៀតណាមខាងត្បូងបានទន្ទ្រានរំលោភចូលដែនដីអធិបតេយ្យភាពកម្ពុជាចំនួន 29 លើករីឯនៅខាងព្រំដែនថៃឯណោះវិញក៏មានការឈ្លានពានដោយកងកម្លាំងយោធាថៃដូចគ្នានៅចន្លោះខែមីនាដល់ខែឧសភាឆ្នាំ 1958 ទាហានថៃបានរំលោភចូលទឹកដីកម្ពុជាចំនួន 6 លើកទន្ទឹមនឹងនេះអ្នកនយោបាយជ្រុលនិយមរបស់ថៃបានបំផុសបំផុលឲ្យរដ្ឋាភិបាលក្រុងបាងកកទាមទារខេត្តចំនួន 2 របស់កម្ពុជាគឺខេត្តបាត់ដំបងនិងខេត្តសៀមរាបស្ថានភាពនេះបានវិវត្តកាន់តែអាក្រក់ដោយសារតែរលកជាតិនិយមជ្រុលនិងសន្ទុះប្រឆាំងនឹងកម្ពុជារីករាលដាលយ៉ាងឆាប់រហ័សនៅក្នុងប្រទេសថៃរដ្ឋាភិបាលក្រុងបាងកកបានប្រកាសបិទព្រំដែននិង ដាក់ភាពអាសន្ននៅក្នុងខេត្តចំនួន 6 ជាប់ជាមួយនឹងកម្ពុជាខែវិច្ឆិកាឆ្នាំ 1958 កម្ពុជាត្រូវបង្ខំចាត់ផ្ដាច់ទំនាក់ទំនងការទូតជាបណ្ដោះអាសន្នជាមួយនឹងរដ្ឋាភិបាលក្រុងបាងកកនិងបានក៏ហៅ អឯកអគ្គរដ្ឋទូតខ្លួនឲ្យវិលត្រឡប់ទៅកាន់មាតុភូមិរបស់ខ្លួនវិញរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនទំនងជាយល់ឃើញថាសម្ពាធរបស់ថៃនិងវៀតណាមខាងត្បូងតាមបណ្ដោយព្រំដែនកម្ពុជាគឺជាអាវុធដ៏មានប្រសិទ្ធភាពមួយដែលអាចយកទៅប្រើប្រាស់ដើម្បីបង្ខំឲ្យសម្ដេចព្រះនរោត្តមសីហនុងាកមករកខ្លួនវិញក៏ប៉ុន្តែវាគឺជាការយល់ខុសស្រឡះប្រជុំនិងសភាពការបន្តខាងលើនោះសម្ដេចព្រះនរោត្តមសីហនុបានស្នើអាមេរិកឲ្យប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនបញ្ចុះបញ្ចូលងូដិនយាមឲ្យដកកងទ័ពចេញពីកម្ពុជាក៏ប៉ុន្តែឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាលោកខាស្ត្រូម បែជាឆ្លៃតបវិញថាសហរដ្ឋអាមេរិកមិនអាចចូលជ្រៀតជ្រែកនៅក្នុងជម្លោះរវាងប្រទេសជិតខាងទាំងពីរដែលជាមិត្តរបស់ខ្លួនបានឡើយអ្វីដែលកាន់តែហួសចិត្តទៀតនោះគឺឯកអគ្គរដ្ឋទូតរូបនេះបានទូលថ្វាយសម្ដេចនរោត្តមសីហនុទៀតថាជំនួយយោធារបស់អាមេរិកដែលផ្ដល់ឲ្យកម្ពុជាគឺសម្រាប់ប្រើប្រាស់ប្រឆាំងនឹងការឈ្លានពានរបស់ពួកកុម្មុយនីស្តតែប៉ុណ្ណោះហើយកម្ពុជាមិនត្រូវប្រើប្រាស់សម្ភារៈសឹកនោះប្រឆាំង
ងកម្លាំងកម្ពុជាបាញ់ទៅលើកងទ័ពវៀតណាមខាងត្បូងឬសំបីតែរថយន្តមួយគ្រឿងដែលជាជំនួយអាមេរិកត្រូវកម្ពុជាយកទៅដឹកជញ្ជូនទ័ពទៅប្រយុទ្ធជាមួយនឹងទ័ពវៀតណាមខាងត្បូងនោះអាមេរិកនឹងលុបចោលជំនួយទាំងអស់ជាមិនខានប្រតិកម្មចំពោះការដឺដងផ្លែផ្កានេះសម្ដេចនរោត្តមសីហនុបានប្រកាសជាចំហច្បាស់ច្បាស់ថាការមិនឲ្យកម្ពុជាប្រើប្រាស់អាវុធជំនួយដើម្បីប្រឈមនឹងសត្រូវគឺមានន័យថាសហរដ្ឋអាមេរិកកំពុងតែជន់ពលិចកម្ពុជាឲ្យរញច្រានប្រទេសនេះឲ្យទៅក្នុងប្លុកសង្គមនិយមជាមិនខានដោយធ្វើទុកបុកម្នេញផ្នែកនយោបាយសេដ្ឋកិច្ចយុធាមិនអស់ចិត្តសហរដ្ឋអាមេរិកបានជំរុញឲ្យនាយករដ្ឋមន្ត្រីថៃសារិតថានារ៉ាត់ជួយគ្រប់គ្រងចលនាឧទាមខ្មែរសេរីក្រោមការដឹកនាំរបស់សឺងុកថាញ់រដ្ឋាភិបាលក្រុងបាងកកបានផ្ដល់ទីតាំងកសាងជំរំហាត់តបនិងកសាងស្ថានីយវិទ្យុផ្សាយសម្លេងដើម្បីប្រឆាំងនឹងនយោបាយរបស់សម្ដេចសីហនុចលនានេះត្រូវបានគេដឹងជាទូទៅថាបានទទួលការហ្វឹកហាត់បំពាក់បំពន់និងគ្រប់គ្រងដោយ CIA ដែលប្រចាំនៅទឹកដីថៃ CIA ក៏បានទាក់ទាញទឹកចិត្តចលនាមួយផ្សេងទៀតគឺចលនាខ្មែរក្រោមដែលមាននិន្នាការប្រឆាំងសម្ដេចព្រះនរោត្តមសីហនុដូចគ្នាខណៈដែលចលនានេះធ្វើប្រតិបត្តិការនៅក្នុងទឹកដីកម្ពុជាក្រោមចលនាខ្មែរនិងចលនាខ្មែរក្រោមបានទទួលការជ្រើសរើសការផ្គត់ផ្គង់ហិរញ្ញវត្ថុការបំពាក់អាវុធនិងការហ្វឹកហាត់ពីសំណាក់ពួក CIA និងមួកពេរ៉េបៃតងដែលជាកម្លាំងពិសេសរបស់សហរដ្ឋអាមេរិកពួកគេមានគោលដៅដូចគ្នាគឺបះបោប្រឆាំងនឹងរដ្ឋាភិបាលសង្គមព្រះនិយមទម្លាក់សម្ដេចនរោត្តមសីហនុស្របពេលដែលកម្ពុជាកំពុងទទួលរងសម្ពាធពីកម្លាំងខាងក្រៅកាន់តែខ្លាំងក្រុមស្ដាំនិយមរួមទាំងមន្ត្រីជាន់ខ្ពស់នៅក្នុងជួររាជរដ្ឋាភិបាលកម្ពុជាក៏ចាប់ផ្ដើមនាំបញ្ចេញសកម្មភាពប្រឆាំងនឹងគោលនយោបាយអព្យាក្រឹតដោយបើកចំហផងដែរនេះជំនិតនឹងសម្ដេចព្រះបាទនរោត្តមសីហនុដែលមាននិន្នាការប្រឆាំងនឹងគោលនយោបាយអព្យាក្រឹតខ្លាំងជាងគេគឺសមសារីហ៊ានទាំងសរសេរលិខិត
ចំហទូលថ្វាយសម្ដេចនរោត្តមសីហនុអំពីការសម្រេចចិត្តចូលរួមជីវភាពនយោបាយជាមួយនឹងក្រុមប្រឆាំងនិងការបង្កើតគណៈបកប្រឆាំងមួយដែលមានឈ្មោះថាខ្មែរប្រជាធិបតេយ្យមេបកថ្មីរូបនេះក៏បានរិះគន់មិនសមចិត្តមាត់ទៅលើគោលនយោបាយអព្យាក្រឹតរបស់សម្ដេចនរោត្តមសីហនុដោយបានហៅគោលនយោបាយនោះថាគឺជានយោបាយធ្វើអតិឃាតដែល នឹងនាំទៅរកសេចក្តីវិនាសអន្តរជាតិមិនផុតក្រៅពីសឹងអុកថាញនិងសំសេរីក៏មានមេតបក្បត់អ្នកទៀតគឺដាប់ឈួនដែលចូលរួមប្រឆាំងនឹងសម្ដេចព្រះប្រមុខរដ្ឋដោយបានគ្រប់គ្រងពី CIA ក៏ដូចជារដ្ឋាភិបាលថៃនិងរដ្ឋាភិបាលវៀតណាមខាងត្បូងផងដែរគម្រោងការប្រឆាំងនឹងសម្ដេចព្រះនរោត្តមសីហនុត្រូវបានគេរៀបចំយ៉ាងលម្អិតនៅក្នុងទីក្រុងបាងកកនិងក្រុង អនុវត្តដំបងនៃទីក្រុងភ្នំពេញនាខែមករាឆ្នាំ1959តាមរយៈការបង្កភាពអសន្តិសុខក្នុងសង្គមដោយចាប់ផ្ដើមពីការបំផ្លាញប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនិងអគ្គិសនីរួមទាំងបើកយុទ្ធនាការពង្រត់ក្មេងលក្ខណៈទ្រង់ទ្រាយធំនៅក្នុងគោលបំណងបង្កភាពភ័យខ្លាចនៅទូទាំងក្រុងភ្នំពេញគម្រោងការមួយទៀតគឺការងើបបះបោដោយអាវុធដើម្បីផ្ដាច់យកខេត្តសៀមរាបនិងខេត្តកំពង់ធំព្រមទាំងក្រុងនិងបង្កើតដែនដី អបគមក្រុមការដឹកនាំរបស់សឺងអុកថាញ់សំសេរីនិងដាប់ឈួននៅក្នុងព្រឹត្តិការណ៍ជាក់ស្ដែងសឺងអុកថាញ់បានប្រមូលកម្លាំងខ្មែរសេរីនៅតាមបណ្ដាព្រំដែនកម្ពុជាថៃអមដោយមន្ត្រីថៃពីរនាក់និងប្រាក់សុទ្ធជាង1លានដុល្លារអាមេរិកដែលបច្ចុប្បន្នស្មើជាង9លានដុល្លារដែលផ្ដល់ដោយ CIA ចំណែកឯងូជុងហ៊ីវឯកអគ្គរដ្ឋទូតវៀតណាមខាងត្បូងប្រចាំនៅទីក្រុងភ្នំពេញបានសន្យាថានឹងគៀងគោកម្លាំង កម្មងដូខ្មែរក្រមពងរាយនៅតាមព្រំដែនកម្ពុជានិងវៀតណាមខាងត្បូងដោយឡែកដាប់ឈួនបានទទួលបេសកកម្មសាងកម្លាំងតបនៅក្នុងប្រទេសដើម្បីត្រៀមអនុវត្តគម្រោងការខាងលើនោះនៅក្នុងប្រតិបត្តិការរួមគ្នានេះដែរមន្ត្រីចារកិច្ច CIA ម្នាក់ដែលជ្រុកក្រមស្ថានទូតអាមេរិកប្រចាំទីក្រុងភ្នំពេញឈ្មោះវីតទ័រមូស៊ីបានដើរតួនាទីជាអ្នកសម្របសម្រួលកិច្ចការទំនាក់ទំនងការរៀបចំផ្គត់ផ្គង់គ្រឿងសព្វាវុធនិងហិរញ្ញវត្ថុ មន្ត្រី CIA នេះមានសញ្ជាតិអាមេរិកដើមកំណត់ជនជាតិជប៉ុនទន្ទឹមនឹងការអនុវត្តគម្រោងក្បត់ខាងលើនេះសម្ដេចនរោត្តមសីហនុបានទទួលព័ត៌មានសម្ងាត់អំពីផែនការក្បត់នេះជាមុនដែលព័ត៌មានមួយផ្នែកបានពីស្ថានទូតចិននិងស្ថានទូតបារាំងនៅខែកុម្ភៈឆ្នាំ 1959អ្នកសមគំនិតនៅក្នុងអំពើក្បត់នេះត្រូវបានបង្ក្រាបនិងចាប់ខ្លួនបានមួយចំនួនហើយមួយចំនួនទៀតសោតបានរត់គេចខ្លួន ក្នុងនោះក៏មានបងប្អូនបង្កើតរបស់ប្រធានាធិបតីវៀតណាមខាងត្បូងឈ្មោះងូដិញូនិងមន្ត្រី CIA Peter Masue ជាមេខ្លងបរទេសមន្ត្រី CIA រូបនេះបានរត់គេចខ្លួនពីប្រទេសកម្ពុជានៅក្រៅពេលដែលសម្ដេចនរោត្តមសីហនុចោទប្រកាន់ថាបានចូលរួមនៅក្នុងអំពើក្បត់ប្រឆាំងនឹងព្រះអង្គដោយឡែកទីបញ្ជាការដ្ឋានកងទ័ពរបស់ដាប់ឈួនអាញាធិបតេយ្យសង្គមរាស្ត្រនិយមបានរកឃើញអាវុធគ្រាប់រំសេវជាច្រើននិង មានសតចំនួនប្រាំមួយកេះដែលគេជឿថា CIA នឹងប្រទេសជិតខាងគឺជាអ្នកផ្ដល់ឲ្យក្រុមក្បត់ក្រៅពីនេះអាញាធិបតេយ្យរកឃើញសំណុំឯកសារនានានិងចាប់ខ្លួននេះទីហានវៀតណាមខាងត្បូងចំនួន2អ្នកព្រមទាំងវិទ្យុទាក់ទងដែលគេអាចយកមកធ្វើជាភស្តុតាងពាក់ព័ន្ធទៅនឹងសកម្មភាពជ្រៀតជ្រែករបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនក្រុងបាងកកនិងក្រុងព្រៃនគរចូលនៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាប៉ុន្តែរដ្ឋាភិបា
ដែលបានប្រហារជីវិតជនក្បត់រូបនេះដោយការបាញ់សម្លាប់រួចហើយត្រូវបានគេអូសាកសពតាមរថយន្តយឺតៗទូទាំងទីក្រុងភ្នំពេញជាមួយនឹងសម្លេង ឧបករណ៍សំណាក់សាប់យ៉ាងខ្លាំងខ្លាំងថានេះគឺជាលទ្ធផលរបស់ជនក្បត់ជាតិក្រោយគម្រោងការផ្ដួលរំលំសម្ដេចនរោត្តមសីហនុបរាជ័យអស់ហើយសហរដ្ឋអាមេរិកនិង ស្លាតពៅឬកំពៅបានស្កាត់ជួបជាមួយនឹងភ្នាក់ងារចារកិច្ចអាមេរិកដោយសម្ងាត់ជាច្រើនដងនៅក្នុងបន្ទប់សន្តិការនីតិក្រុងញូវយ៉កនោះមន្ត្រីជាន់ខ្ពស់រូបនេះគឺជាមិត្តជិតស្និទ្ធរបស់មន្ត្រី CIA វីតឺម៉ាឈូអ៊ីដែលរត់គេចខ្លួននោះហើយក៏ត្រូវជាបងប្អូនរបស់ជនក្បត់ជាតិដាប់ឈួនផងដែរប៉ុន្តែក្រោយមកគម្រោងការសម្ងាត់នេះក៏ត្រូវបែកធ្លាយអាញាធិការក៏បានចាប់ខ្លួនលោកស្លាតពៅ
nâng cắt tu phá chi vết tèm đón krom bót chót pra căn thà bán pra prật ông bước bắt chiết phong đài ca riêng trong công rung ca phát đu rồi lôm xâm đạch nô đom xây hà nụ pi xâm nã xá rốt ảm rạch cơ đô chía tìm hiện nghĩa CIA priếp bạch đô chía cầm bật chất đòn ảnh bồn cứ tay tôi tuôn bà ra chơi chí hổ hè CIA bán riêng trong công rung ca thamay bàn thèm tiết đèl nế cư bịa phân tân nâng ưu đom xa này luôn nấl priếp ông mà chá xì xô vạt xe rây mặt ta cơ đô chía xa mạng phá phụ đợt tẩy tiết đâm bông lời luôn nấl bán tớp chìa bao chung ngư xa nơi tì krong Paris này bảo tế bà răng khăn nông bêl xâm ra nơi khăn nông mần tì bệnh nô miến nế chung ngư khlên ạ ta xa nhát bay tờ buôn nế bàn thôi chì chôl xâm ra chìa bà nơi khăn nông mần tì bệnh chùm mùi nâng luôn nấl nế chung ngư khlên ạ ta xa nhát này cư chìa bố CIA đã trợ bằng chùn oi tờ chùm chùm mùi nâng ưu đom xa nây luôn nấl đâm bay điệp trong cầm rông cá đua rô lông xâm đạch nô đom xây hà nụ tiệt dù bái, ả mệt rô bà CIA trong bộ xâm đạch nô đâm xây hà nụ căn tay ạc rõ tư đời bộ kế bà bác ủ bài con thư cốt bị ông vinh mà đòn cá, lùi thư cốt lực tìm mũi trông thư lãng nơi đâm chân ám mũi bọn bạm buồn rồi hạ sắp bạm buồn tay màn ban xâm rách nửa tê đời chân sang sai chìa cọng khmai xe rấy trừ ban chạp luôn lực tì bì ban cạn lăng nơi thư ngay tì xam xa mũi khai xây hạ chân ám mũi bọn bạm buồn rồi hạ sắp bạm thưa ông miền cực nam đang xâm đại nội đâm say hà nội có bệnh mến có vận tải bề ống nội đâm và kri ván trở sự cột khăn ông ấp khiết tạ cam nô ấp khiết tạ cam này miền cá cho bẹp bòn đòn mưu thán dù thi Việt Nam khẳng bồng xâm đại nội đâm say hà nội ban praka chọn praka chỉ xa thiên nạ thà ôn prak rô bọt prathi nê tháp đại Việt Nam khẳng bồng cứ chiêm mê công nhận ở khăn ông đường này tận tâm đường này xóm xử lý co rung ca chọn praka thà bán cho bịa phần nâng ông bơ khiết tạc cam này phong đài sạch nhiệt môi chùm nuốn rùm tiền bà phần rồi bà xóm xử lý trở bàn anh nhà thôi chấp bằng chuồn chuồn phần thử nề kế khả nạ đáy xóm xử lý khuôn ánh còn phong rụt kịch luôn tới căn bà tỷ lạc bà tám xóm rèn xì đã trở chìa còn bà rồi bà lục xóm xử lý bán như vậy thà ông bốc rồi bà khuôn trở bàn một nông rồi bà xương ngọc thánh xâm lắp nơi chân ló trong chân năm mùi phong bà buồn rồi học xa bì nâng không biết đại công phong thật nơi tì cỏng bạ xế khét trong bà xạ vì cứ chịu ông bực bắt khỉ anh đối viên xương ngọc thành những xóm xử lý đại một nấy bộ kế miễn ca xạ ca khỉ giang lo cho mùi khỉ đầm bầy đu rồi lông xâm đại nổ đầm xây hà nụ tay chẳng coi co tự tuốn là tập hoa bẹp này cá đuôi thuê cột lực tì bấy cổng thuê làng nữ chứ nằm mùi bọn bàm buồn rồi hóc sập bầy trong bê đại bà thiên thấp đại chấn lưu xuyên trí một tư sản kệnh nơi tì krong Phnom Penh có bản tế từ phần nghiệp sớm ca sông ngắn rô bác chấn rì ca pra môn rô hốt chập luôn khi tà gò ban chùm nôn bì nế môn pra tà bạc ca thử khiệt bản tóp bí lùi thử cột xâm đại nô rô đâm xây hà nụ bản ban xâm rạch tiếng bay lược lùi móc CIA ban pra ủ bái co chì tràn tiết miên tên ca lùi nóm à vột chôn pra tế Campuchia đâm bay phụt cuống đòl krong ưu tiêm khmai xe rấy xâm rạp pra nơi khăn ông ca pra chăng chư mùi nâng xâm đại nô rô đâm xây hà nụ ca pra lùi đã tràn sân thật sân thóp đâm bay tình thực chất mình trai nơi khăn chúa riêng đó tháp hị ba sân công riêng này dùng cả thứ viết tên á sẽ tất cả chiếc chế đa âm có bần tay công rung phèn ca ạc rõ tiếng này trở bàn xâm đáy nô đâm xây hà nụ cầm chặt chào là tiếng o nếu khai công phía chân năm mùi bọn bàm buồn rồi học sợ bày bà thiên nhiên thập đầy ảm rết lô John F. Kennedy trở bàn kê thử khiết bàn xâm rạch hay lô Richard Nixon có bàn lần căn đâm nàng chia bà thiên nhiên thập đầy bàn tò รัฐบาลโลกนิสันนี่คือรัฐไต้อักรอจีงรัฐบาลโลก Eisenhower
ប្រទេសបាត់ការទម្លាក់គ្រាប់បែកមកលើប្រជាពលរដ្ឋខ្មែរដល់ដែនដល់ដែលនៅក្នុងនោះកងទ័ពវៀតណាមខាងត្បូងនិងកងទ័ពខ្មែរសេរីក៏បានចូលរួមនៅក្នុងការវាយប្រហារនេះផងដែរក្នុងគោលបំណងរបស់ពួកគេគឺកំទេចបណ្ដាញផ្គត់ផ្គង់ស្បៀងរបស់វៀតណាមកុម្មុយនីស្តខាងជើងតាមបណ្ដោយផ្លូវលំហូជីមីង នៅខែមីនាឆ្នាំ19រហូតប្រាំបួនស្ថានភាពនយោបាយចេះតែវិវត្តយ៉ាងឆាប់រហ័សនៅក្រុមរដ្ឋបាលលោកប្រធាននាយដ្ឋបតីរីឆាតនីសិននិងទីប្រឹក្សាសន្តិសុខជាតិហេនរីអឺគីស៊ីនជឺបានបញ្ជាឲ្យកងទ័ពអាមេរិកនៅវៀតណាមខាងត្បូងបើកការទម្លាក់គ្រាប់បែកប៊ី 50ពីរដោយសម្ងាត់នៅព្រំដែនកម្ពុជាប្រតិបត្តិការដ៏កុលក្លឿនមកអធិបតីភាពកម្ពុជានេះបានកាត់ឡើងអស់រយៈពេលជាង1ឆ្នាំ ត្រឹមរយៈពេលដល់2ខែការទម្លាក់គ្រាប់បែកប៊ី 50ពីរមានមន្តិចជាង 3630 គ្រាប់ឡើយជំវិញបញ្ហាចំនួនរវាងវៀតណាមខាងជើងនិងវៀតណាមខាងត្បូងនេះមានតែការនាំយកនៅសន្និសីទកម្មដល់ប្រជាពលរដ្ឋខ្មែរដែលមិនដឹងអីខណៈមហាអំណាចអាមេរិកនិងពួកអាមេរិកទាំងពីរនោះគិតតែពីប្រតិបត្តិការសឹកគ្រៀងខ្លួនដោយគ្មានគិតអំពីជីវិតមនុស្សនិងអធិបតេយ្យភាពរបស់កម្ពុជាឡើយអ្វីដែលគួរឲ្យហួសចិត្តទៀតនោះ រដ្ឋាភិបាលលោកនេសិនបែរជាបំផន់ស្ថានភាពវិវត្តនៃសង្គ្រាមនិងទំហំនៃការទម្លាក់គ្រាប់បែកមកលើកម្ពុជាដោយបង្កើតរបាយការណ៍យោធាខ្លាំងៗជាច្រើននៅក្នុងគោលបំណងបិទបាំងមិនឲ្យសាធារណជនដឹងពីសេះគឺមិនឲ្យលេចឮដល់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននិងប្រសិទ្ធភាពរបស់ខ្លួនតម្រាំសភាអាមេរិកដឹងការពិតពីហួសពេលទៅហើយសម្រាប់កម្ពុជាចំណែកឯនៅទីក្រុងភ្នំពេញវិញស្ថានភាពកាន់តែទុំជោនិងបានរញ្ច្រានកម្ពុជាខិត
ក្រោយរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970 CIA
បានបន្តចូលរួមចំណែកយ៉ាងសកម្មគ្រប់សមរភូមិរួមទាំងសង្គ្រាមចិត្តសាស្ត្រផងដែរអ្នកជំនាញបច្ចេកទេសរបស់ CIA បានប្រើប្រាស់បច្ចេកវិទ្យាទំនើបរបស់ពួកគេដើម្បីកាត់តសម្លេងរបស់សម្ដេចនរោត្តមសីហនុឲ្យទៅជាអក្រក់អក្រក់នឹងផ្សព្វផ្សាយសម្លេងមិនល្អទាំងនោះឲ្យប្រជាពលរដ្ឋបានដឹងផងដែរសម្លេងខ្លាំងៗនេះបានផ្សព្វផ្សាយជាសាធារណៈតាមរយៈស្ថានីយ៍វិទ្យុនៅក្នុងទឹកដីឡាវនៅក្នុងគោលបំណងដុតបញ្ឆេះកំហឹង ក្នុងចំណោមប្រជាពលរដ្ឋកម្ពុជាជាឧទាហរណ៍នៅក្នុងសម្លេងចាប់ផ្សាយមួយបង្ខូចថាសម្ដេចនរោត្តមសីហនុបានបង្ខំឲ្យក្មេងស្រីៗបូជាខ្លួនប្រាណដើម្បីបម្រើការសប្បាយដល់វីរៈកងទ័ពវៀតកុងជាដើមជាការពិតណាស់ក្រោយអំពីធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុពីតំណែងព្រះប្រមុខរដ្ឋសង្គមរាស្ត្រនិយមថ្ងៃទី 18 ខែមីនាឆ្នាំ 1948រួចហើយប្រជាជននិងប្រទេសកម្ពុជាក៏លែងស្គាល់នៅអ្វីជាសុខសន្តិភាពនិងការអភិវឌ្ឍ រស់នៅទៀងការភ័យខ្លាចជាងនេះទៅទៀតក្រោយព្រឹត្តិការណ៍រដ្ឋប្រហារនេះហើយបណ្ដាប្រទេសគំនិតអាក្រក់ទាំងនោះបានរំកិលកម្ពុជាឲ្យឈានដល់ភ្នក់ភ្លើងសង្គ្រាមដ៏សន្ធោសន្ធៅរហូតឈានដល់សន្និសីទកម្មក្នុងរបបប្រល័យពូជសាសន៍ដូចយើងបានដឹងពីកន្លងស្រាប់នៅក្នុងអត្ថបទនេះយើងសង្ខេបខ្លឹមសារតែប៉ុណ្ណេះដោយមិនលើកឡើងអំពីព្រឹត្តិការណ៍បន្តទៀតនោះឡើយខណៈដែលខ្លឹមសារខាងលើត្រូវបានដកស្រង់ចេញពីសៀវភ